នេះគឺសួនផ្កានៅផាត់យានៅព្រីរ៉ាំប្រទេសថៃហ្នឹងអូសារ៉ាអូគឺប្រភេទបែបនេះស្មៅនេះដៃណូសើគេឈើយកមកមកទៅទៅវាថ្លៃដូចថ្មដែលនេះនេះលកកាញ់កាញ់ល្អណាស់ទៅខ្លះៗអត់សំខាន់អស់តើមានអីទៀតរត់ភ្លើងអីហ៎
រថភ្លើងនេះរថភ្លើងក៏ស្ទើរសត្វកាបកកណ្ដាអូចូលតានឹងក៏បានតោះអាហ្នឹងត្រូវហើយអាអ្នកប្រាប់យើងមិញយកយើងចូលតាមនេះហើយយើងចូលតាមនេះហើយយើងដើរឡើងទៅឆ្វេងរហូតហើយចេញទៅលុបកន្លែងឡានចឹងថាយើងស្រេសុតហើយដូចច្រើនយើងក៏បានដល់ឡានមួយហ្នឹងឥឡូវដើរសារឡើងវិញដើរមួយទៅទៅចឹងណាឡានមកយកយើងកន្លែងណោះឡើងទៅឡានទៅបាទដល់ទៅលេងដល់ឡានចេញទៅតានេះដល់តែកន្លែងនេះតិចនេះសិតកន្លែងឡាននេះចាដាក់អាដើមនេះដល់នេះទៅកាត់មួយទៀតស្អីគេនេះខាងនេះមួយទៀតនេះនេះទៀតមិញនេះមើលអស់របស់គេខាងណាខ្នាតសំខាន់ហ៎អស់តើមានអីទៀតរត់ភ្លើងគេយោរត់ភ្លើងគេនេះរត់ភ្លើងក៏ស្ទើរសត្វកាបកកណ្ដាអូចូលតាមនឹងក៏បានតោះអីដល់អីអាត្រូវហើយអាប្រាប់យើងមិញយកយើងចូលតាមនេះហើយយើងចូលតាមនេះហើយយើងដើរឡើងទៅឆ្វេងរហូតហើយចេញទៅលុបកន្លែងឡានចឹងថាយើងស្រេសុតហើយដូចច្រើនយើងក៏បានដល់ឡានមួយហ្នឹងឥឡូវដើរសារឡើងវិញដើរមួយទៅទៅចឹងណាតាមមកយកយើងកន្លែងណោះដល់រៀនទៅមានឡានចេញបាទដល់ទៅលេងឡានចេញទៅតានេះដល់តែកន្លែងនេះតិចនេះសិតតែកន្លែងឡាននេះចាដាក់អាដើមនេះដល់នេះទៅកាត់មួយទៀតស្អីគេនេះខាងនេះមួយទៀតនេះនេះមិញនេះមើលអស់របស់គេខាត់លុយអត់ដល់ទេមែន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 ទេខោហើយអស់ហើយទៅជឿអ្នកកន្លែងនេះស្អាតស្អាតពីមែនណាណាចេះនេះនៅតាមផ្លោះនេះមកអូយ
ពេលយើងចូលនេះមុនខ្មែរអញ្ចឹងចូលថ្លៃចូលដែនអូកន្លែងវាយប៉ាសពតឲ្យខ្ញុំតាវិញឥឡូវឈ្មោះពនាមស្អីថាព្រីមហ៊ួនយងបោះឲ្យខ្ញុំតាវិញឥឡូវកណាមកមើលសួនកាហើយតាទៀតដឹងទៅដល់ណាទៀតទៅទៅកងឡានមកស្អែកថ្ងៃទៀតអូដូចគ្នាយងម៉ែវិញមកថាទៅបង្កកយងបោះនេះគេដើរពីនេះទី1ជិះនេះសិនបានវងប្រដោះបានចេញមកច្រកនេះវិញនេះចូលទៅកែចូលចូលមកខាងនេះវិញចេញទៅនោះវិញមិនបងបានចេញទៅនោះវិញកង់ឡានទៅនោះដល់វិច្រាស់បាត់ហើយខ្ញុំដល់តានេះក៏បានដល់តានេះក៏បានបានចេញណាចូលនេះចូលនេះគឺចេញទៅនោះអឺនេះចូលនេះកំដាប់រៀបដាស់ណាញោមអញ្ចឹងណាញោមយោសុខសប្បាយអណាអីជីជីនណាហៅគេមកនេះអាកានេះដាក់ជាមួយផ្កាលឿងរីស្អាតពូយមកផ្កាលឿងស្អាតយោ